ចាអ្នកខ្ញុំឈ្មោះបានចន្ទធោចាខ្ញុំជាម្ចាស់ក្រុមហ៊ុន Goodwill Sport Club និងជាម្ចាស់សន្តាគារប្រចាំនៅក្រុងប៉ោយប៉ែតចាវគ្គដែលខ្ញុំចូលរៀនវគ្គធនធានមនុស្សគ្រប់គ្រងបរិញ្ញាបត្រលោកគ្រូអមសេវរៈ2ថ្ងៃនេះយកបណ្ដាប្រមរបស់អ្នកខ្ញុំគឺល្អពីមុនខ្ញុំអត់អនុវត្តរឿងការរើសបុគ្គលិករើសប្រធានចាត់ចែងគ្រប់គ្រងតាំងពីអ្នកស្មារតអញ្ចឹងវគ្គនេះល្អបំផុតសម្រាប់អ្នកខ្ញុំដែរមិនដែរបានចូលរៀនពីមុនមកចំណាក់អារម្មណ៍ខ្ញុំ2ថ្ងៃដូចខ្ញុំបានសិក្សាជាមួយលោកគ្រូល្អមែនទែនអញ្ចឹងការអនុវត្តរបស់អ្នកខ្ញុំពីមុនមកមានការខុសឆ្គងច្រើនតែដល់ពេលខ្ញុំបានចូលរៀនវគ្គគ្រប់គ្រងធនធានមនុស្ស2ថ្ងៃនេះខ្ញុំយល់ដឹងទី1ចេះរើសបុគ្គលិកទី2ចេះចាត់ចែងបើគាត់ចេះចាត់ចែងគ្រប់បែបយ៉ាងដែលថាពីមុនខ្ញុំអត់យល់ឥឡូវខ្ញុំយល់បានច្រើនច្រើននឹងច្រើនមែនទែនដែលខ្ញុំអនុវត្តមកនេះចាខ្ញុំអាចបង្វឹកមហាន់ព្រោះថាបុគ្គលិកមានខ្ញុំគាត់រៀនដាក់ទី5ទេតែគាត់អាចកាន់ផ្នែករីសាប់បានច្រើនទី1គាត់អាចជួយការងារខ្ញុំបាន 30% ទៅ 50% ចង់ឲ្យបងប្អូនពលប៉ែតមកសាករៀនមកវគ្គឬវគ្គណាដែលបងប្អូនចំណាក់អារម្មណ៍បើសិនជាចូលរៀនហើយខំមិនមកពួកខាងក្រុម CEO យើងខ្ញុំនឹងបកគោជូននៅថវិកាគ្រប់ចំនួនឥឡូវលោកគ្រូគាត់សូមតែងតាំងខ្ញុំជាអគ្គរដ្ឋទូតសម្រាប់ប្រចាំពលប៉ែតចាអរគុណតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ